ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីបានផ្ដល់បទសម្ភាសជូនមន្ត្រីជំនាញនៃក្រសួងផែនការសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី3ខែមីនាឆ្នាំ2019កន្លងមកបានផ្ដល់បទសម្ភាសដល់ក្រុមមន្ត្រីជំនាញដែលដឹកនាំដោយលោកឆៃថនទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងផែនការអមដំណើរដោយលោកស្រីហងលីណាប្រធានប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកអគ្គនាយកវិទ្យាស្ថានស្ថិតិនៅភូមិគ្រឹះរបស់សម្ដេចនាយករដ្ឋមន្ត្រីនៃក្រុងតាខ្មៅខេត្តកណ្ដាលបាទចំពោះការធ្វើជំរឿននេះផងដែរគឺមានរយៈពេល11ថ្ងៃបាទចាប់ពីថ្ងៃទី3រហូតដល់ថ្ងៃទី13ខែមីនាឆ្នាំ2019ដោយនឹងត្រូវសម្ភាសអិសរាជននិងប្រជាពលរដ្ឋដែលជាមេគ្រួសារប្រមាណ73លានគ្រួសារក្នុងនោះមានជំរឿនប្រមាណ 50,000 នាក់នៅទូទាំងប្រទេសការធ្វើជំរឿនទូទៅប្រជាជនកម្ពុជាមានសារៈសំខាន់ខ្លាំងណាស់និងជាប្រភពតែមួយគត់ដែលអាចផ្ដល់ទិន្នន័យពេញលេញនិងច្បាស់លាស់ព្រមទាំងបានកំណត់ចរិតលក្ខណៈស្ថានភាពរស់នៅពិតប្រាកដរបស់ប្រជាជនទូទាំងប្រទេសជំរឿនប្រជាជនគឺជាប្រភពតែមួយគត់ដែលអាចផ្ដល់ទិន្នន័យពេញលេញអំពីចំនួនប្រជាជននិងចរិតលក្ខណៈប្រជាជននៅទូទាំងប្រទេសដើម្បីឲ្យមានការជំរឿនទទួលបានលទ្ធផលប្រកបដោយជោគជ័យប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចនាយកហ៊ុនសែនបានចេញសារអំពាវនាវដល់ជនរួមជាតិគាំទ្រនិងចូលរួមការធ្វើជំរឿនទូទៅបាទប្រជាជនកម្ពុជាត្រូវផ្ដល់រួមផ្ដល់ព័ត៌មានតាមសំណួរសម្ភាសឲ្យបានគ្រប់គ្រាន់ត្រឹមត្រូវនិងស្មោះត្រង់ជូនមន្ត្រីធ្វើជំរឿនប្រជាជនផងដែរបាទ